នៅក្នុង podcast នេះយើងនឹងនិយាយគ្នាអំពីនីតិវិធីក្នុងការបើកសវនាការបណ្ដឹងសារទុកនៅតុលាការកំពូលហើយបើសិនបើបងប្អូនទាំងអស់គ្នាមិនទាន់បានស្ដាប់អំពីនីតិវិធីក្នុងការដាក់បណ្ដឹងសារទុកទេអាចបកទៅស្ដាប់ podcast ភាគទី30បានដែលខ្ញុំបាននិយាយរួចហើយណាអញ្ចឹងនីតិវិធីក្នុងការបើកសវនាការបណ្ដឹងសារទុកនៅតុលាការកំពូលនេះគឺមានចំណុចសំខាន់ដែលបងប្អូនចាំបាច់ត្រូវតែដឹងអញ្ចឹងនៅពេលដែលបណ្ដឹងសារទុកត្រូវបានបញ្ជូនពីសាលាឧទ្ធរមកដល់តុលាការកំពូលហើយគឺប្រធានចៅក្រមម្នាក់ដែលទទួលបន្ទុកក្នុងការជំរះរឿងក្តីហ្នឹងគាត់នឹងពិនិត្យមើលសំណុំរឿងណាគាត់នឹងពិនិត្យមើលសំណុំរឿងថាតើសំណុំរឿងដែលបញ្ជូនមកហ្នឹងវាត្រឹមត្រូវនិងស្របតាមទម្រង់ច្បាប់ហើយឬនៅណាអញ្ចឹងសំណុំរឿងដែលត្រឹមត្រូវស្របទៅតាមទម្រង់ច្បាប់មានន័យខ្លះខ្ញុំបានរៀបរាប់រួចហើយណាកាលពីភាគទី30ហ្នឹងបងប្អូនចូលទៅស្ដាប់ទៅខ្ញុំអាចរៀបរាប់ដោយសង្ខេបត្រួសថាបងប្អូនចាំបាច់ត្រូវតែមានកាមវត្ថុនៃបណ្ដឹងចាំបាច់ត្រូវតែមានអត្តសញ្ញាណគូភាគីចាំបាច់ត្រូវតែមានអង្គហេតុណាឬក៏បទល្មើសដែលចោទប្រកាន់ទៅលើភាគីម្ខាងទៀតហើយជាពិសេសបំផុតហ្នឹងត្រូវតែមានភ្ជាប់នៅសារណាអ្វីទៅគឺជាសារណាបងប្អូនខ្លះប្រហែលជាអត់ទាន់យល់ពាក្យថាសារណាទេសារណាគឺជាការរៀបរាប់ដោយលម្អិតណាបាទលម្អិតអំពីដំណើរនៃរឿងក្តីណាតាំងពីយើងប្តឹងតាំងពីសាលាដំបូងដល់សាលាឧទ្ធរណាថាមានអីខ្លះឆ្លងកាត់នៅរឿងអីខ្លះពីផុសតាងនិងនីតិវិធីអីខ្លះដែលយើងធ្លាប់ឆ្លងកាត់ណាអង្គហេតុអង្គច្បាប់អីចឹងទៅហ្នឹងគឺជាសារណាហើយសារណាហ្នឹងវាភ្ជាប់ទៅនឹងពាក្យបណ្ដឹងណាទម្រង់ពាក្យបណ្ដឹងដែលខ្ញុំបានរៀបរាប់រួចហើយកាលពីភាគទី30និយាយអំពីនីតិវិធីក្នុងការដាក់ពាក្យបណ្ដឹងមកតុលាការកំពូលអញ្ចឹងចាំបាច់ត្រូវតែមានសារណានេះភ្ជាប់ជាមួយនឹងពាក្យបណ្ដឹងឬក៏ពាក្យបណ្ដឹងសារទុកហ្នឹងមកតុលាការកំពូលទើបគេចាត់ទុកថាវាជាបណ្ដឹងមួយដែលត្រឹមត្រូវទៅតាមផ្លូវច្បាប់អញ្ចឹងបកមកវិញសារណានេះគឺយើងត្រូវតែធ្វើក្នុងការភ្ជាប់ក្នុងបណ្ដឹងសារទុកមកតុលាការកំពូលហើយអ្នកដែលបង្គាប់ឲ្យណាធ្វើបណ្ដឹងសារណានេះគឺជាក្រឡាបញ្ជីគឺក្រឡាបញ្ជីដែលកាន់សំណុំរឿងរបស់យើងដែលយើងប្តឹងទៅតុលាការកំពូលហ្នឹងណាឲ្យដើមបណ្ដឹងហើយនឹងចុងបណ្ដឹងហ្នឹងរៀបចំធ្វើសារណាទាំងពីរមួយធ្វើសារណាដើម្បីគេហៅថាចោតប្រកាន់ណាសារណាចោតប្រកាន់គឺដើមបណ្ដឹងអ្នកធ្វើសារណាចោតប្រកាន់មកខាងទៀតដែលជាចុងបណ្ដឹងឬក៏ចុងគេហៅថាចុងចោតហ្នឹងធ្វើសារណាដើម្បីដោះបន្ទុកឬក៏សារណាឆ្លើយតបទៅនឹងភាគីម្ខាងទៀតណាមួយធ្វើសារណាដើម្បីចោតប្រកាន់មួយទៀតធ្វើសារណាដើម្បីឆ្លើយតបឬក៏ដោះបន្ទុកនៅអ្វីដែលគេចាត់ប្រកាន់ហ្នឹងអញ្ចឹងខ្ញុំសូមឲ្យបងប្អូនយល់អញ្ចឹងសារណាខុសពីពាក្យបណ្ដឹងណាសារណាគឺរៀបរាប់ឲ្យលំអិតតែម្ដងតាំងពីសាលាដំបងសាលាតោមកណាបាទរៀបរាប់នីតិវិធីឆ្លងកាត់ផុសតាងស្អីខ្លះហ្នឹងណាបងប្អូនតោះណាបាទអាហ្នឹងគេហៅថាការធ្វើសារណាហើយក្នុងករណីដែលក្នុងបណ្ដឹងដែលភ្ជាប់ទៅហ្នឹងបណ្ដឹងសារទុកដែលភ្ជាប់ទៅហ្នឹងមានសារណាហើយគឺអត់ចាំបាច់ជូនដំណឹងឲ្យរៀបចំធ្វើសារណាឬក៏ទុករយៈពេល20ថ្ងៃអីទៀតទេណាគឺចៅក្រមនឹងរៀបចំដាក់កម្មវិធីដើម្បីរកថ្ងៃជំនុំជម្រះឬក៏បើកសវនាការតែម្ដងណាបាទហើយកលាមជីលោកនឹងជូនដំណឹងទៅអគ្គបរិញ្ញាយើងនៅសាលាដំបងគេហៅថាបរិញ្ញាណាបាទតែបើសិនជាយើងឆ្លងផុតពីសាលាដំបងមកដល់សាលាឧទ្ធរឬក៏សាលាការកំពូលគេហៅថាអគ្គបរិញ្ញាអគ្គបរិញ្ញាគឺជាបរិញ្ញាដែលធំជាងបរិញ្ញាព្រោះសម្រាប់បងប្អូនអង្គភូមិដែលមិនទាន់យល់ថាអ្វីទៅជាបរិញ្ញាណាបរិញ្ញាគាត់ធ្វើការតែរឿងព្រមមិនទាន់ទេខុសពីចៅក្រមគឺចៅក្រមគាត់ជាអ្នកកាត់សេចក្តីណាគាត់ធ្វើការទាំងរឿងរដ្ឋប្រវេណីនិងរឿងព្រមមិនទាន់រឿងរដ្ឋប្រវេណីរឿងគ្រួសាររឿងលេងលះរឿងដីធ្លីស្អីហ្នឹងរឿងព្រមមិនទាន់រឿងសម្លាប់រឿងកាប់ចាក់រឿងគេហៅថាបាញ់បោះអីហ្នឹងប្រភេទរឿងគេហៅទោសធ្ងន់ធ្ងរគឺចៅក្រមគាត់ធ្វើការទាំងអស់តែបរិញ្ញាគាត់ធ្វើការភាគច្រើនតែរឿងព្រមមិនទាន់ទេអញ្ចឹងបកមកវិញបលាមជីគាត់នឹងជូនដំណឹងណាអំពីការបរិច្ឆេទក្នុងការជំរះក្តីហ្នឹងទៅដល់អគ្គបរិញ្ញាគាត់ដឹងដែរដើម្បីត្រៀមខ្លួនក្នុងការសវនាការហ្នឹងហើយអគ្គបរិញ្ញាហ្នឹងក៏មានបែងចែកដែរថាបន្ទាប់ពីដឹងរឿងហ្នឹងហើយតើមេបរិញ្ញាឬក៏អគ្គបរិញ្ញាហ្នឹងគាត់ចាត់ចែងឲ្យបរិញ្ញាណាឬក៏តំណាងមហាអាយកាណាចូលរួមនៅក្នុងសវនាការហ្នឹងមហាអាយកានេះគឺជាស្ថាប័នល្អមួយតុលាការណាបងប្អូនបាទអ
ខ្ញុំសូមបញ្ជាក់តិចទៀតគេបងប្អូនខ្លះមិនទាន់យល់ទៀតស្អីគេមហាអាយកាហ្នឹងបងប្អូនធ្លាប់ទៅសាលាដំបងគេដាក់តែអាយកាអមសាលាដំបងរាជធានីភ្នំពេញអញ្ចឹងពាក្យថាអមហ្នឹងមានន័យថាអាយកាស្ថាប័នអាយកាហ្នឹងគឺអមជាមួយនឹងសាលាដំបងឬក៏តុលាការនៅគ្រប់ជាន់ថ្នាក់អញ្ចឹងបើសិនជានៅសាលាដំបងគេហៅថាអាយកាអមសាលាដំបងទៅប៉ុន្តែរាប់ចាប់ពីសាលាតឡើងមកដល់សាលាការកំពូលគេហៅថាមហាអាយកាមហាអាយកាដូចជាវាធំជាងអាយកាអញ្ចឹងគេប្រើពាក្យថាមហាអាយកាហ្នឹងគឺជាស្ថាប័នហើយបរិញ្ញាគាត់ធ្វើការនៅក្នុងស្ថាប័នអាយកាហ្នឹងណាបងប្អូនតោះណាចឹងបន្ទាប់ពីកំណត់ថ្ងៃក្នុងការបើកសវនាការហើយយើងនឹងដឹងអំពីសមាជិកភាពរបស់ចៅក្រមម្ដងណាចៅក្រមក្នុងការបើកសវនាការនៅតុលាការកំពូលនេះគឺមានចំនួន5នាក់បាទគឺមានចំនួន5នាក់សម្រាប់ការប្តឹងលើកទី1ណាអញ្ចឹងការប្តឹងលើកទី1គឺមានចៅក្រមចំនួន5នាក់ហើយបើសិនជាយើងប្តឹងលើកទី2បានន័យថាយើងធ្វើបណ្ដឹងសារទុកលើកទី2មកតុលាការកំពូលបន្ទាប់ពីបណ្ដឹងលើកទី1ហ្នឹងត្រូវបានតុលាការច្រានចោលឬក៏មិនជោគជ័យទាំងដើមបណ្ដឹងឬក៏ចុងបណ្ដឹងសិតតែមានសិទ្ធបណ្ដឹងសារទុកដូចគ្នាមានសិទ្ធប្តឹងមកតុលាការកំពូលដូចគ្នាច្បាប់អត់មានចែងហាមឃាត់ភាគីណាទេទាំងចុងបណ្ដឹងនិងដើមបណ្ដឹងឬក៏ទាំងដើមចោតនិងចុងចោតមានសិទ្ធធ្វើបណ្ដឹងសារទុកមកតុលាការកំពូលដូចគ្នាអញ្ចឹងការធ្វើបណ្ដឹងសារទុកនេះលើកទី1នេះគឺមានចៅក្រមដែលចូលរួមចំនួន5នាក់ហើយបើសិនណាលើកទី1ហ្នឹងមិនជោគជ័យណាបើន័យថាមានគូភាគីណាមិនសុខចិត្តប្តឹងម្ដងទៀតគឺមានចៅក្រមចំនួន9នាក់ឬក៏9រូបដែលស្ថិតនៅក្នុងសវនាការនៃការបើកការជំនុំជម្រះក្តីហ្នឹងហើយដើម្បីអាចឲ្យរឿងក្តីមួយមានដំណើរការទៅលឿនហើយរលូនគឺនៅតុលាការកំពូលគេចាត់នៅចៅក្រមម្នាក់ដើម្បីរៀបចំសង្ខេបនិងសរសេរនៅរបាយការណ៍សំណុំរឿងដើម្បីងាយស្រួលក្នុងការជំនុំជម្រះក្តីចៅក្រមម្នាក់ដែលទទួលបន្ទុកធ្វើរបាយការណ៍សង្ខេបសំណុំរឿងហ្នឹងណាត្រូវធ្វើរបាយការណ៍សង្ខេបដាក់បញ្ចូលក្នុងសំណុំរឿងនិងអានរបាយការណ៍នៅពេលដែលបើកសវនាការណារបាយការណ៍ហ្នឹងមានខ្លឹមសារសំខាន់មួយចំនួនដូចខាងក្រោមនេះណាទី1គឺអត្តសញ្ញាណរបស់ភាគីបាទអត្តសញ្ញាណរបស់ភាគីបងប្អូនយល់ហើយណាលេខទូរស័ព្ទឈ្មោះអីចឹងទៅអាស័យដ្ឋានអីចឹងទៅណាទី2គឺបទល្មើសចោទប្រកាន់ណាតើបទល្មើសចោទប្រកាន់ហ្នឹងជាបទល្មើសអីប្រភេទអីណាបាទទី3គឺអង្គហេតុដែលចោទប្រកាន់ណែអង្គហេតុហ្នឹងគឺជាដំណើររឿងបាទដំណើររឿងហ្នឹងពីណាទៅណាចឹងទៅទី4គឺសេចក្តីសម្រេចឬក៏សារក្រមណាបាទទី5គឺសេចក្តីសម្រេចឬក៏សារដីការបស់សាលាឧទ្ធរបាទសារក្រមគឺចេញដោយសាលាដំបងហើយសារដីកាគឺចេញដោយសាលាឧទ្ធរទី6គឺចម្លើយរបស់ភាគីបាទចម្លើយរបស់ភាគីនឹងដែលធ្វើនៅក្នុងសារណាឬក៏ពាក្យបណ្ដឹងនឹងមានអីខ្លះណាទាំងអំពីភាគីទាំងដើមចោតទាំងចុងចោតបាទទី7បាទគឺតម្រង់នៃបណ្ដឹងសារទុកបាទតម្រង់នឹងត្រឹមត្រូវដែរអត់ហើយទី8គឺចំណុចច្បាប់ដែលភាគីទាំងពីរហ្នឹងលើកយកមកជែកវែកញែកដេញដោលបាទទី8គឺដំណោះស្រាយដែលជាក្រមរបាយការណ៍ហ្នឹងស្នើសុំឲ្យអង្គជំនុំជម្រះធ្វើការពិចារណាបាទនេះបើយោងតាមមាត្រា431នៃក្រមនីតិវិធីព្រហ្មទណ្ឌអញ្ចឹងបងប្អូនដែលជាអ្នកច្បាប់អាចចូលទៅស្ដាប់បន្ថែមឬក៏ចូលទៅអានបន្ថែមទៅនៅក្នុងច្បាប់ព្រហ្មទណ្ឌហើយអំពូមីងធម្មតាបើសិនជាពិបាកអានច្បាប់ស្ដាប់ podcast ខ្ញុំទៅណាបាទខ្ញុំសង្ខេបខ្លីៗងាយយល់ប្រើភាសាសាមញ្ញអត់ពិបាកទេណាហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ស្ដាប់វីដេអូច្បាប់នេះបន្តទៅទៀតឬក៏ចង់ឃើញឲ្យមានមាតិកាច្បាប់នេះបន្ថែមទៀតកុំភ្លេចជួយគាំទ្រខ្ញុំបាទណាតាមរយៈការទិញរូបសំណាកយុត្តិធម៌អាវយឺតយុត្តិធម៌នាឡិកាយុត្តិធម៌បាទនិងឯកសារច្បាប់ផ្សេងណាបងចង់បានតាក់ទងមកខ្ញុំមកដើម្បីជួយផ្ដល់កម្លាំងចិត្តលើកទឹកចិត្តឲ្យខ្ញុំបានធ្វើមាតិកាច្បាប់នេះបន្ថែមទៀតណាហើយការគាំទ្របងប្អូនអ៊ំពូមីងនេះមិនអាចធ្វើឲ្យខ្ញុំខ្លាចជាអ្នកមានទេគ្រាន់តែថាថ្ងៃអាចជួយថ្លៃកាហ្វេថ្លៃភ្លើងអីចឹងណាព្រោះការចំណាយនេះវាធំធេងណាស់ហើយខ្ញុំក៏មានមុខរបរផ្សេងដើម្បីយកមកទប់ការចំណាយដែរប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនអ៊ំពូមីងគាំទ្រខ្ញុំតាមរយៈការលើកទឹកចិត្តបែបហ្នឹងណាបើសិនជាគ្មានថវិកាទេគាត់ឲ្យចុច Subscribe channel YouTube ទៅហើយនឹងឲ្យមេដៃឬក៏មាន comment សំណួរអីអាច comment នៅក្នុងវីដេអូនេះមកក៏បានដែរណាបាទហើយឥឡូវយើងវិលចូលមកក្នុងខ្លឹមសារនៃវីដេអូច្បាប់ឬក៏ podcast យើងវិញ
ឥឡូវយើងឈានមកដល់ដំណាក់កាលសំខាន់ណាស់ក្តៅហើយគឺការបើកសវនាការជំនុំជម្រះតែម្ដងពេលដែលរៀបចំកម្មវិធីរួចរាល់អស់ហើយណាទាំងចៅក្រមក៏បានរៀបចំហើយទាំងអគ្គបរិញ្ញាក៏រៀបចំហើយគឺគេបើកសវនាការជំនុំជម្រះជាសាធារណៈតែម្ដងនៅតុលាការកំពូលនេះគឺមានភាពខុសប្លែកពីសាលាដំបងនិងសាលាតូទីត្រង់ថានៅសាលាដំបងសាលាតូគេអាចបើកសវនាការជាអសាធារណៈឬក៏គេហៅថាបើកសវនាការដែរតែគេបិទទ្វារមិនឲ្យមនុស្សទូទៅចូលទេឬក៏សាធារណជនដែលអត់ពាក់ព័ន្ធក្នុងរឿងក្តីហ្នឹងចូលទេណាដូចជារឿងក្តីមួយចំនួនដូចជារឿងក្តីចាប់មលប់អីចឹងឬក៏រឿងក្តីគ្រួសារអីចឹងណាបាទហ្នឹងគេហៅថាជារឿងវាពាក់ព័ន្ធមួយឯកជនភាពអញ្ចឹងសាលាដំបងសាលាតូអាចពិចារណាក្នុងការបិទមិនឲ្យសាធារណជនចូលដែរគឺចូលតែអ្នកដែលពាក់ព័ន្ធទេប៉ុន្តែខុសប្លែកអីតែនៅតុលាការកំពូលនេះគឺថាជំនុំជម្រះជាសាធារណៈតែម្ដងពុំមានច្បាប់ណាមួយអនុញ្ញាតឲ្យមានការបិទសវនាការហ្នឹងជាឯកជនទេឬក៏ថាបើកសវនាការដែរតែបិទទ្វារមិនឲ្យមានអ្នកផ្សេងចូលទេគឺអត់មានច្បាប់ណាអនុញ្ញាតឲ្យធ្វើបែបហ្នឹងទេគឺត្រូវតែបើកជាសាធារណៈនេះបើសិនជាយើងមើលច្បាប់ណាមិនមានច្បាប់អនុញ្ញាតឲ្យធ្វើចឹងទេបាទអញ្ចឹងដល់ថ្ងៃបើកសវនាការហើយជាដំបូងគឺកាឡាបញ្ជីណាគាត់នឹងរាយការណ៍វត្តមានភាគីជូនក្រុមប្រឹក្សាជំនុំជម្រះក្រុមប្រឹក្សាជំនុំជម្រះហ្នឹងជាគេហៅថាបណ្ដុំនៃចៅក្រមព្រោះខ្ញុំប្រាប់ពីខាងដើមហ្នឹងគឺជាក្រមដែលជំនុំជម្រះនៅក្នុងរឿងក្តីនៅតុលាការកំពូលលើកទី1គឺមាន5នាក់អញ្ចឹងចៅក្រមទាំង5នាក់ហ្នឹងគេហៅឲ្យខ្លីថាជាក្រុមប្រឹក្សាជំនុំជម្រះណាបងប្អូនតោះណាបាទអញ្ចឹងក្នុងក្រុមប្រឹក្សាជំនុំជម្រះហ្នឹងគឺគេចាត់តាំងឲ្យចៅក្រមណាម្នាក់ធ្វើជាប្រធានប្រធានហ្នឹងគេហៅថាប្រធានក្រុមប្រឹក្សាអញ្ចឹងប្រធានក្រុមប្រឹក្សាហ្នឹងគាត់ឲ្យចៅក្រមរបាយការណ៍ឬក៏ចៅក្រមដែលខ្ញុំបាននិយាយចាំងពីខាងដើមមុនហ្នឹងថាគាត់ជាអ្នករៀបចំខ្លឹមសារសង្ខេបនៃសំណុំរឿងហ្នឹងគឺជាអ្នកអានរបាយការណ៍សំណុំរឿងតែម្ដងណាបាទអានរបាយការណ៍សង្ខេបនៃសំណុំរឿងដែលគេឲ្យគាត់ធ្វើអញ្ចឹងក្រោយពីអានរបាយការណ៍ចប់ប្រធានក្រុមប្រឹក្សាណាជំនុំជម្រះសួរចម្លើយទៅជនជាប់ចោតបាទសួរចម្លើយសួរមើលតើរឿងនឹងវាមិនដោយការចាត់ប្រកាន់មែនដែរអត់គេចោទថាអ្នកឯងហ្នឹងជាជនល្មើសចេះណាបាទនេះខ្ញុំលោកឧទាហរណ៍ឲ្យងាយយល់បន្ទាប់ពីប្រធានក្រុមប្រឹក្សាជំនុំជម្រះសួរជនជាប់ចោទហើយប្រធានក្រុមប្រឹក្សាជំនុំជម្រះនឹងអនុញ្ញាតឲ្យអ្នកបរិញ្ញាបាទអគ្គបរិញ្ញាហ្នឹងឬក៏តំណាងមហាអัยការហ្នឹងធ្វើការសួរណាទៅជនជាប់ចោទដូចគ្នាដែរបាទជនជាប់ចោទដូចគ្នាហើយមេធាវីហ្នឹងក៏អាចសួរជនជាប់ចោទបានដែរបន្ទាប់ពីមានការអនុញ្ញាតពីប្រធានក្រុមប្រឹក្សាជំនុំជម្រះអញ្ចឹងចង់សួរអីក៏ដោយតលតែក្រុមប្រឹក្សាជំនុំជម្រះឬក៏គេហៅថាប្រធានចៅក្រមដែលធំជាងគេនៅក្នុងសវនាការហ្នឹងគាត់អនុញ្ញាតឲ្យសួរទើបសួរបានបាទមិនមែនចង់សួរងើបសួរភ្លាមទេណាបាទតើតែមានការអនុញ្ញាតអញ្ចឹងបន្ទាប់ពីសួរជនជាប់ចោទណាចប់សពគ្រប់អស់ហើយក្រុមប្រឹក្សាជំនុំជម្រះនឹងស្ដាប់ចម្លើយទៅដើមម្ដងរដ្ឋបវេនីឬក៏ហៅថាដើមចោទដែលប្តឹងហ្នឹងណាហេតុអីបានអ្នកឯងប្តឹងគេមិនសុខចិត្តរឿងអីមូលហេតុអីបានប្តឹងមកដល់តុលាការកំពូលតែគេហៅថាស្ដាប់ចម្លើយបាទមិនសួរចម្លើយណាសួរចម្លើយគេប្រើទៅលើជនជាប់ចោទប៉ុន្តែពាក្យថាស្ដាប់ចម្លើយគេស្ដាប់ទៅលើដើមម្ដងគេអត់សួរចម្លើយដើមម្ដងទេគេប្រើពាក្យថាស្ដាប់ចម្លើយដើមម្ដងហើយបន្ទាប់ពីចៅក្រមគាត់ស្ដាប់ចម្លើយដើមម្ដងហើយគឺតំណាងមហាអัยការឬក៏បរិញ្ញាមេធាវីហ្នឹងអាចសួរដើមម្ដងដូចគ្នាដែរបាទអាចសួរដើមម្ដងដូចគ្នាដែរដូចនឹងសួរទៅនឹងចុងចោទដូចគ្នាបាទអាចសួរដំណើរដើមតងសួររបៀបណាហ្នឹងគឺជានីតិវិធីរបស់តំណាងមហាអัยការឬក៏នីតិវិធីរបស់បរិញ្ញាក្នុងការសួរហើយការសួរហ្នឹងដូចគ្នាដែរត្រូវតែមានការអនុញ្ញាតពីប្រធានក្រុមប្រឹក្សាជំនុំជម្រះដូចគ្នាបាទតើមានការអនុញ្ញាតពីចៅក្រមដូចគ្នាមិនអាចចេតនាឃើញលើកដៃសួរភ្លាមទេហើយខ្ញុំសូមបញ្ជាក់ផងដែរថាការស្ដាប់ចម្លើយនេះមិនមែនស្ដាប់ចុងចោទស្ដាប់តែដើមចោទឬក៏ដើមបណ្ដឹងរដ្ឋប្រវេណីទេគេស្ដាប់ទាំងសាក្សីអ្នកជំនាញទៀតបើសិនបើរឿងក្តីនឹងវាពាក់ព័ន្ធជាមួយនឹងសាក្សីវាពាក់ព័ន្ធជាមួយនឹងអ្នកជំនាញឧទាហរណ៍វាមានអ្នកជំនាញខាងកសលវិច័យអីចឹងចុះឬក៏អ្នកជំនាញខាងពេទ្យអីចឹងចុះក៏គេស្ដាប់ចម្លើយទៅពួកគាត់ដែរមិនមែនសួរតែពីភាគីណានិយាយទៅឲ្យតែអ្នកពាក់ព័ន្ធអាចស្នើសុំសួរចម្លើយឬក៏ស្ដាប់ចម្លើយបានទាំងអស់
ចឹងបន្ទាប់ពីសួរភាគីទាំងអស់ចប់សពគ្រប់ហើយប្រធានក្រុមប្រឹក្សាឲ្យមេធាវីការពារសិទ្ធិឲ្យដើមមិនដឹងរដ្ឋប្រវេណីណាយើងនិយាយតាមច្បាប់គេហៅថាដើមមិនដឹងរដ្ឋប្រវេណីតែបើយើងនិយាយឲ្យងាយយល់គេហៅថាដើមចោតចឹងប្រធានក្រុមប្រឹក្សាជំនុំជម្រះឬក៏ប្រធានចៅក្រមដែលនៅក្នុងសវនាការហ្នឹងនឹងឲ្យមេធាវីការពារសិទ្ធិដើមមិនដឹងហ្នឹងធ្វើសេចក្តីសន្និដ្ឋានការពារមុនគេអ្វីទៅគឺជាសេចក្តីសន្និដ្ឋានការពារសេចក្តីសន្និដ្ឋានការពារហ្នឹងគឺសន្និដ្ឋានសរុបក្នុងរឿងហ្នឹងសរុបមកមានអីខ្លះណាហើយសន្និដ្ឋានការពារហ្នឹងការពារអីគឺការពារកូនក្តីខ្លួនឯងការដែលកូនក្តីខ្លួនឯងប្តឹងមិនសុខចិត្តហ្នឹងដោយសារមូលហេតុចេះអញ្ចឹងការពារនៅអាចចម្លើយដែលខ្លួនឯងបាននិយាយនេះបើសិនបើមានមេធាវីការពារណាតែបើសិនតែអត់ទេគឺយើងខ្លួនឯងឬក៏ដើមនឹងខ្លួនឯងហ្នឹងនិយាយការពារនៅអ្វីដែលខ្លួនឯងលើកឡើងការពីដើមហ្នឹងទៅណាបាទយើងនិយាយខ្លួនឯងទៅបើសិនជាយើងគេហៅចេះនិយាយឬក៏ប្រកែកនិយាយអញ្ចឹងទេបន្ទាប់ពីមេធាវីឬក៏គេហៅថាភាគីដើមមិនដឹងធ្វើសេចក្តីសន្និដ្ឋានការពារហើយគឺជាហៅក្រមគាត់ឲ្យតំណាងមហាអាយកាឬក៏អគ្គបរិញ្ញាហ្នឹងឡើងសន្និដ្ឋានការពារម្ដងបាទសន្និដ្ឋានការពារឬក៏សន្និដ្ឋានប្តឹងម្ដងបាទព្រោះតំណាងមហាអាយកាគាត់ដឹងអាចោទប្រកាន់ហើយបាទគាត់ជាអ្នកដែលចោទប្រកាន់ណាគេគឺចោទប្រកាន់ទៅចងចោទនឹងឯងបាទឬក៏អ្នកដែលត្រូវប្តឹងនឹងឯងអញ្ចឹងបន្ទាប់ពីតំណាងមហាអាយកាគាត់ឡើងសន្និដ្ឋានការពារអីលើកឡើងពីចម្លើយរបស់គាត់អស់ហើយក្រុមប្រឹក្សាជំនុំជម្រះនឹងឲ្យទៅមេធាវីការពារសិទ្ធិឲ្យជនជាប់ចោទធ្វើសេចក្តីសន្និដ្ឋានចុងក្រោយអញ្ចឹងមេធាវីការពារសិទ្ធិឲ្យជនជាប់ចោទហ្នឹងធ្វើសេចក្តីសន្និដ្ឋានយ៉ាងម៉េចគឺថាសន្និដ្ឋានថាកូនក្តីខ្លួនឯងហ្នឹងចេះអញ្ចឹងទៅមិនដោយការចាត់ប្រកាន់របស់ដើមមិនដឹងអីចឹងទេណាឬក៏ថាដោយការចាត់ប្រកាន់ដែរតែសុំសម្រាប់ទោសអីចឹងទៅណែមិនធន់ធ្ងរអីចឹងណាបាទខ្ញុំរៀបរាប់សង្ខេបទូទេបងប្អូនបាទមិនចង់លម្អិតទេលម្អិតច្រើនពេកវាកាន់វែងកាន់យូរទៀតណាបាទហើយបន្ទាប់មកទៀតគឺចៅក្រមឬក៏ប្រធានក្រុមប្រឹក្សាជំនុំជម្រះគាត់នឹងឲ្យទៅជនជាប់ចោទធ្វើការសំណុំពរចុងក្រោយតែខ្លួនឯងនឹងមានសំណុំពរអីមានអីចង់និយាយតែអត់បាទអញ្ចឹងឲ្យជនជាប់ចោទគាត់ឡើងនិយាយទៅណាបន្ទាប់មកគឺសវនាការនឹងត្រូវបានបញ្ចប់ហើយក្រុមប្រឹក្សាជំនុំជម្រះឬក៏គេហៅថាចៅក្រមគាត់នឹងប្រាប់អំពីការបដិឆេទក្នុងការប្រកាសសាលដីកាឬក៏មួយទៀតគឺគាត់ប្រកាសសាលដីកាភ្លាមតែម្ដងបើសិនបើគាត់យល់ឃើញថាចាំបាច់ត្រូវប្រកាសភ្លាមតែបើសិនជាគាត់អាចថាឥឡូវទុកពេលក្នុងការពិចារណាសិនអញ្ចឹងគាត់អាចលើកពេលប្រកាសអត់ទាន់ប្រកាសភ្លាមគាត់ថាអូឥឡូវចាំមើលខែក្រោយថ្ងៃប៉ុណ្ណេះចាំមកទទួលយកសាលដីការបស់តុលាការកំពូលចឹងខ្ញុំសូមបញ្ជាក់ឲ្យម្ដងទៀតថាសាលដីកាហ្នឹងគឺជាសេចក្តីសម្រេចរបស់តុលាការគេហៅថាថ្នាក់ខ្ពស់តុលាការថ្នាក់ខ្ពស់គឺមាន2ណាគឺសាលាឧទ្ធរនិងតុលាការកំពូលអញ្ចឹងការសម្រេចរបស់សាលាឧទ្ធរនិងតុលាការកំពូលគេហៅថាសាលដីកាហើយការសម្រេចរបស់សាលាដំបងគេហៅថាសាលក្រមអញ្ចឹងបកមកវិញបន្ទាប់ពីបញ្ចប់សវនាការហើយចៅក្រមគាត់នឹងប្រាប់ទៅគូភាគីមនុស្សក្នុងសវនាការថាឥឡូវចាំថ្ងៃនេះចាំយើងនឹងប្រកាសសាលដីកាណាបាទប្រកាសសាលដីកាឲ្យដឹងថាសម្រេចថ្មីអញ្ចឹងទៅឬមួយទៀតគាត់អាចប្រកាសសាលដីកាភ្លាមឲ្យគូភាគីបានដឹងតែម្ដងណាបើសិនជាវាចាំបាច់ហើយបើសិនជាមានករណីណាមួយដែលគេហៅថាត្រូវការពិភាក្សាភ្លាមឬក៏គេហៅថាការពិភាក្សាបន្ទាន់ចៅក្រមគាត់អាចសុំពេលសម្រាប់សិនបានខ្ញុំគិតថាកន្លែងសុំពេលសម្រាប់នេះបងប្អូនធ្លាប់មើលរឿងហុងកុងឃើញហើយណាពីច្រើនគឺចៅក្រមគាត់សុំពេលក្នុងការសម្រាប់សិនឧទាហរណ៍5នាទីឬក៏10នាទីសម្រាប់ហ្នឹងសម្រាប់ទៅណាគឺគាត់សម្រាប់មកពិភាក្សាគ្នាបើសិនជាចាំបាច់ត្រូវការប្រកាសសាលក្រមភ្លាមណាគាត់មកពិភាក្សាគ្នាគឺមានចៅក្រម5រូបហ្នឹងបើសិនជាជំនុំជម្រះលើកទី1គឺចៅក្រម5រូបហ្នឹងគាត់ចូលក្នុងបន្ទប់ដើម្បីពិភាក្សាថាតើគ្រឿងក្តីហ្នឹងគួរសម្រាប់យ៉ាងម៉េចហើយក្នុងការពិភាក្សានេះណាគឺព្រិញ្ញានិងមេធាវីมันអនុញ្ញាតឲ្យចូលក្នុងបន្ទប់ពិភាក្សាទេណាគឺពិភាក្សាតែចៅក្រមទេអញ្ចឹងបងប្អូនកុំចូលច្រឡំណាគេហៅមេធាវីហៅព្រិញ្ញាទៅពិភាក្សាគឺពិភាក្សាតែចៅក្រមទេនេះបើផ្អែកតាមមាត្រា434នៃក្រមនីតិវិធីព្រហ្មទណ្ឌបើចង់ច្បាស់ចូលទៅអានខ្លួនឯងបន្ថែមអញ្ចឹងនីតិវិធីក្នុងការបើកសវនាការនៅតុលាការកំពូលគឺមានប៉ុណ្ណឹងសង្ខេបខ្លីតែប៉ុណ្ណឹងហើយដើម្បីឲ្យបងប្អូនងាយយល់ហើយនៅភាគក្រោយខ្ញុំនឹងលើកយកនៅនីតិវិធីក្នុងការប្រកាសសាលដីការបស់តុលាការកំពូលយកមកជំរាបជូនបងប្អូនព្រោះបើសិនជាយើងបើកសវនាការហើយទៅតែមានការប្រកាសសាលដីកាឬក៏ការសម្រេចហ្នឹងវាមានច្រើនទម្រង់ណាបងប្អូនសម្រេចខ្លះសម្រាប់ច្រើនចោលសម្រាប់ខ្លះសម្រាប់ថ្មីខុសពីសាលាតូឬក៏សាលាដំបងទៀតអញ្ចឹងបងប្អូនចង់ដឹងកុំភ្លេចតាមដាននៅភាគក្រោយជាមួយនឹងខ្ញុំទាំងអស់គ្នាហើយជាចុងក្រោយនេះបើសិនបងប្អូនគាំទ្រនៅការធ្វើវីដេអូច្បាប់ណាកុំភ្លេចជួយទិញ
រូបសំណាក់យុត្តិធម៌នាឡិកាយុត្តិធម៌អាវយឺតយុត្តិធម៌និងឯកសារច្បាប់ផ្សេងៗពីខ្ញុំបាទផងដែរណាបាទដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើវីដេអូច្បាប់នេះជូនបងប្អូនបន្តទៅទៀតហើយបើសិនជាមិនទិញទេក៏ជួយ Subscribe YouTube និងជួយ Like ហើយ Share វីដេអូនេះឲ្យអ្នកផ្សេងគាត់បានឃើញផងណាដើម្បីជាការលើកចិត្តដល់ខ្ញុំបាទអញ្ចឹងជាចុងក្រោយបើសិនតែខ្ញុំអធិប្បាយទៅមានកន្លែងណាខុសឆ្គងថងចំណុចណាក៏សូមមេត្តាអ្នកច្បាប់បាទអ្នកបកកែលើកលែងឲ្យខ្ញុំផងហើយជួយជា comment ឬក៏ជាបល់កែតម្រូវមកខ្ញុំរីករាយក្នុងការបើគិតទទួលយកគំនិតរបស់បងប្អូនទាំងអស់គ្នាដែលជាអ្នកច្បាប់ហើយបើសិនបើអ៊ំពូមីងមានសំណួរអាចសួរនៅខាងក្រោមវីដេអូនេះមកខ្ញុំនឹងលើកយកសំណួរនោះមកធ្វើជាប្រធានបទឬក៏ឆ្លើយភ្លាមតែម្ដងសំណួរខ្លះខ្ញុំអត់ឆ្លើយដោយសារតែខ្ញុំបានធ្វើវីដេអូឲ្យហើយអញ្ចឹងខ្ញុំអត់ឆ្លើយទេណាបាទអញ្ចឹងបងប្អូនអាចចូលទៅមើលបានអរគុណច្រើនសម្រាប់ការតាមដានស្ដាប់វីដេអូ podcast នេះតាំងពីដើមរហូតមកដល់ចប់ជួបគ្នានៅ podcast ក្រោយជាមួយនឹងពូពិសេសអរគុណសូមជម្រាបលា